នាយករដ្ឋមន្ត្រីថៃថាអាស៊ានត្រៀមខ្លួនរួចរាល់សម្រាប់ការធ្វើជាម្ចាស់ផ្ទះ World Cup ឆ្នាំ2034នាយករដ្ឋមន្ត្រីថៃលោកស្រេតថាថាវិសិនបានជួបជាមួយប្រធានសហព័ន្ធកីឡាបាល់ទាត់អន្តរជាតិ FIFA លោក Giani Infantino នៅទីក្រុងយូហុកនៅថ្ងៃប្រហស្ទី21ខែកញ្ញានេះក្នុងគោលបំណងពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រជាជាតិអាស៊ីអាគ្នេយ៍និងស្ថាប័នគ្រប់គ្រងបាល់ទាត់ពិភពលោកលោកស្រេតថាបានបញ្ះនៅលើបណ្ដាញសង្គមអេ នៅព្រឹកថ្ងៃព្រហស្បតិ៍ដោយរៀបរាប់ថាការពិភាក្សានេះគឺអំពីការពង្រឹងកិច្ចសហប្រតិបត្តិការតេទូមនឹងកីឡារវាង FIFA និងប្រទេសសមាជិកនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅថា ASEAN នាយករដ្ឋមន្ត្រីរូបនេះក៏បានបញ្ជាក់ពីការត្រៀមខ្លួនរបស់ប្រទេសថៃនិង ASEAN ក្នុងការប្រជែងយកឈ្នះធ្វើជាសហម្ចាស់ផ្ទះប្រតិបត្តិការបាល់ទាត់ពិភពលោកឆ្នាំ2034 FIFA World Cup 2024ផងដែរ លោកបានសរសេរនៅលើអិចថា FIFA បានជ្រើសរើសប្រទេសថៃធ្វើជាម្ចាស់ផ្ទះនៃមហាសន្និបាត FIFA លើកទី74នៅខែវិច្ឆិកាឆ្នាំ2024ដោយមានអ្នករៀបចំនិងក ලා ករបាល់ទាត់ជាង2000នាក់រំពឹងថានឹងធ្វើដំណើរមកប្រទេសថៃសម្រាប់ព្រឹត្តិការណ៍នេះលើកពីនោះ លោកស្រីថាដែលកាន់តួនាទីជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុផងដែរនោះបានបន្ថែមថាខ្ញុំគិតថាយើងអាចជំរុញសេដ្ឋកិច្ចឲ្យតម្លៃពាណិជ្ជកម្មគឺធំសម្បើខ្ញុំធានាថាប្រទេសថៃបានត្រៀមខ្លួនរួចរាល់ហើយមិនត្រឹមតែប៉ុនោះប្រមុខរដ្ឋាភិបាលថៃរូបនេះបានបន្ថែមទៀតថា បាល់ទាត់គឺជាកីឡាដែលលោកចូលចិត្តហើយលោកសង្ឃឹមថាការជួបជាមួយនឹងប្រធាន FIFA នឹងបង្កើតឱកាសបានបន្ថែមទៀតសម្រាប់ការអភិវឌ្ឍបាល់ទាត់ក្នុងប្រទេសថៃលោកក៏បានថ្លែងអំណរគុណចំពោះសហព័ន្ធពិភពលោកដែលបានជួយដល់ការអភិវឌ្ឍវិស័យបាល់ទាត់យុវជនក្នុងប្រទេសនិងពង្រីកចំនួនក្រុមជ្រើសជិនដែលត្រូវចូលរួមក្នុងការប្រកួតបាល់ទាត់ពិភពលោកគូបញ្ជាក់ថាការប្រកួតបាល់ទាត់ពិភពលោកឬជាភាសាអង់គ្លេសថា FIFA World Cup រៀបចំរៀងរាល់4ឆ្នាំម្ដងដែលពីមុនមានត្រឹម32ប្រទេសចូលរួមប៉ុន្តែឥឡូវត្រូវបានដំឡើងដល់48ប្រទេសការប្រកួតបាល់ទាត់ពិភពលោកលើកទី22ត្រូវបានធ្វើឡើងក្នុងប្រទេសកាតាដែលក្រុមជម្រើសជាតិអេស៉ង់ទីនជាម្ចាស់ជើងឯងការប្រកួតលើកទី23នៅឆ្នាំ2026ធ្វើឡើងនៅប្រទេសចំនួន3គឺសហរដ្ឋអាមេរិកមិកស៊ីកនិងកាណាដាខណៈឆ្នាំ2030មិនទាន់រកឃើញប្រទេសម្ចាស់ផ្ទះនៅឡើយទេ